បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើអាស៊ីតកាបូអ៊ុកស៊ីលិកបាទអាស៊ីតកាបូអ៊ុកស៊ីលិកគឺជាសមាសធាតុសរីរាង្គគឺដែលមានបង្គុំមេទីកាបូអ៊ុកស៊ីលជាមួយម៉ូលេគុលបាទបង្គុំមេទីកាបូអ៊ុកស៊ីលគឺមានកាបូនសម្ព័ន្ធ2ជាន់អូគឺបង្គុំកាបូនីលបូកជាមួយនឹង OH បាទបូកជាមួយនឹង OH ដូច្នេះរូបមន្តរបស់វាគឺរូបមន្តទូទៅគឺ EACOO COOH ដែលនេះគឺត្រូវនៅចុងខ្សែជានិចចំពោះ E គឺអាចជា radical alkyl ធម្មតាដែលមានអាចជា acid ឆ្អែតឬក៏ acid ឆ្អែតក៏មានដែរបាទបើសិនជាឆ្អែតគឺ CN happy N បូក1បើមិនឆ្អែត CN happy N ដក1អានេះគឺអាចជា alkyn បាទ alkyn ឬក៏ alkyn សម្ព័ន្ធ2ជាន់ចំពោះការហៅឈ្មោះវិញគឺយើងប្រើតាម IUPAC ក៏បានឬក៏ឈ្មោះ common name ក៏បាន IUPAC ហ្នឹងក៏មកពាក្យថា International Union of Pure Applied and Chemistry បាទអានេះគឺជាការហៅឈ្មោះដោយជាអន្តរជាតិមានថាយើងហៅនៅទីនេះនៅអាមេរិកក៏មានការហៅឈ្មោះហ្នឹងដូចគ្នាដែរគាត់នេះយើងបកប្រែជាខ្មែរឧទាហរណ៍យើងហៅអាស៊ីតយើងត្រូវហៅអាស៊ីតបាទឈ្មោះខ្សែកាបូនបូកជាមួយនឹងបូកបបាត់ OH បាទដូចជា carboxylic acid បាទចំពោះអង់គ្លេសយើងដាក់ថា carboxylic acid acid នៅខាងក្រោយអញ្ចឹងទៅបាទយកខ្មែរយើងយក acid នេះយកមកដាក់ខាងមុខអញ្ចឹងទៅណាខ្ញុំអត់សូវបកកែខាង grammar ទេអូខេចូលមើលបន្តទៀតគឺការហៅឈ្មោះនេះឧទាហរណ៍ជា acid ខ្សែត្រង់ធម្មតាមានថាអត់មានខ្នែងយើងអាចហៅថា carbon 1យើងហៅថា meta បាទហើយយើងបូកនឹងឈើបាត់ OH ទៅយើងបានថា methanoic ដូចថាវាជា acid យើងថា acid methanoic ហើយក៏មានឈ្មោះសាមញ្ញដែរគឺឈ្មោះថា acid formic បាទទី2គឺ acid ethanoic ឬក៏យើងហៅថា acid A ឬក៏ acid acetic carbon 3គឺ acid propanoic ឬក៏យើងហៅថា acid probio បាទ probionic ចំពោះឈ្មោះធំឈ្មោះសាមញ្ញហ្នឹង carbon 4គឺ acid butanoic ឬក៏ acid butyric បាទ carbon 5គឺ pentanoic ឬក៏ acid valeric បាទពិបាកចាំហ៎បាទយើងគណៈបើយើងចាំប៉ង់បាទយើងចាំ mae pro buy ប៉ង់នេះយើងស្រួលអាននៅតាម IUPAC គេបាទបើតែបើសិនយើងអត់បើយើងចាំតាមនាមសាមញ្ញរបស់វាគឺយើងត្រូវហៅត្រូវចាំមួយមួយទាំងអស់បាទពីព្រោះវាអត់មាន system ហ៎បាទអូខេបន្តទៀតគឺចំពោះ carbon 6គឺយើងហៅថា hexanoic ឬក៏ឈ្មោះ common name គឺ carbo-carbo-X carbon 7គឺ heptanoic ធម្មតាទេបាទហើយនឹងឬក៏ហៅថា enantic បាទ carbon 8បាទ carbon 8គឺ acid octanoic ឬក៏ acid caprylic បាទ carbon 9គឺ nonanoic បាទឬក៏ acid belagonic បាទ carbon 10គឺ deca បាទ decanoic ឬក៏ acid capric បាទអូខេចំពោះ carbon 12បាទ carbon 12គឺ dodecano បាទ dodecanoic ឬក៏ acid lauric បាទ carbon 14សំទោសបាទហ្នឹងហើយ carbon 14គឺ tetradecanoic បាទ tetra គឺ4បាទហើយ deca គឺ10អញ្ចឹង14ឬក៏យើងហៅថាឈ្មោះ common name វាគឺ myristic បាទ carbon 16គឺយើងហៅថា hexadecanoic ឬក៏យើងហៅថា acid pal បាទ palmitic ក៏បានដែរបាទ carbon 15គឺ acid octadecanoic ឬក៏យើងហៅមួយទៀតថា acid stearic បាទ
ចំពោះកាបូន15 18នេះដែរបើសិនជាវាមានសម្ព័ន្ធមិនឆ្អែតដូចនៅកន្លែងនេះគឺសម្ព័ន្ធមិនឆ្អែតនៅទី9អញ្ចឹងអានេះ6បូកនឹង7គឺ8បូកហើយមួយទៀតគឺលេខ9នៅកន្លែងនេះដូច្នេះនៅទីតាំងលេខ9គឺអសZ មានថា6បាទ6បាទគឺមានថាយើងហៅធម្មតាមកយើងហៅថា6 9យើងត្រូវបង់លេខ9នេះសារសម្ព័ន្ធពីជននៅលេខ9ហើយគឺមានកាបូន18ដូច្នេះដូតាសំទោសអូតាដេសេណូដេសេណូអ៊ីចដោយសារវាជាអាល់សែនណាបាទឬក៏យើងហៅថាអាស៊ីតអូលេអ៊ីចនឹងក៏បានដែរបើយើងស្គាល់ហើយអូលេអ៊ីចអាស៊ីតនេះបាទអូលេអ៊ីចអាស៊ីតបាទโอเคចំពោះខ្សែខ្នែងវិញបាទខ្សែខ្នែងគឺយើងដឹងហើយថាបង្គំនីតិរបស់កាបូស៊ីលីងគឺមិនចល័តទេគឺនៅក្នុងទីតាំងទី1ជានិច្ចបាទដូច្នេះយើងត្រូវរើសទីតាំងដែលវិញយើងគេហើយមានបង្គំនីតិកាបូស៊ីលីងធ្វើជាកាបូនខ្សែមេបាទបន្ទាប់ទៀតយើងត្រូវបង់លេខទីតាំងខ្សែកាបូននឹងបាទបង់លេខលើខ្សែកាបូនហើយយើងបង់លេខឲ្យបង្គំនីតិលេខបង្គំនីតិកាបូស៊ីលនេះនៅលេខ1ហើយយើងហៅឈ្មោះតាមរូបមន្តនេះគឺយើងហៅឈ្មោះយើងហៅអាស៊ីតហើយយើងដាក់លេខទីតាំងខ្សែហើយយើងហៅឈ្មោះខ្នែងបាទបន្ទាប់មកទៀតគឺយើងហៅបុព្វបទនៃខ្សែកាបូននឹងបាទឥឡូវយើងអាចមើលឧទាហរណ៍បានអូខេអូខេជាមួយកន្លែងនេះបើសិនជាយើងប្រើនាមវលីដែលយើងធ្លាប់ប្រើឬក៏នាមវលីសាមញ្ញនឹងទីតាំងខ្សែខ្នែងឬក៏បណ្ដុំដែលជួសនឹងត្រូវតាំងដោយលេខអក្សរក្រិចអក្សរក្រិចគឺយើងអាចតាំងដោយប្រភេទជា alpha beta gamma អីជាដើមឬក៏អូខេ delta អីជាដើមណាបាទមានន័យថាបើសិនជាយើងបង់លេខ1 2 3ប៉ុន្តែបើសិនយើងបង់លេខក្រិចយើងបង់បន្ទាប់ពីបង្គំនីតិបន្ទាប់ពីបង្គំនីតិយើងបង់លេខ alpha ឬក៏ beta បាទalpha បន្ទាប់ពី alpha គឺ beta តាមលំដាប់អក្ខរក្រមរបស់ greek នឹងបាទយើងអាចហៅឈ្មោះនេះយើងហៅឈ្មោះថា acid methyl propanoic ក៏បាទឬក៏យើងអាចហៅថា acid alpha methyl probionic អានេះវាយើងចង់ហៅតាម common name ណាបាទអូខេយើងមើលទី2គឺមានអានេះគឺទីតាំងលេខ1បាទហើយលេខ2លេខ3លេខ4និងលេខ5បាទអញ្ចឹងមកហើយខ្សែខ្នែងនៅលើលេខ3និងលេខ2និងលេខ3បាទដូច្នេះយើងត្រូវដាក់អាស៊ីត2 3បាទ2 3 dimethyl pentanoic ឥឡូវនេះដាក់លេខ3បាទ pentanoic ឬក៏យើងចង់ហៅឈ្មោះ common name valeric នឹងយើងត្រូវហៅដោយដាក់លេខលំដាប់តាមអក្សរក្រិចបាទគឺយើងដាក់ alpha នៅលេខ2បាទ alpha គឺមានន័យថាបន្ទាប់កាបូនបន្ទាប់ពីបង្គំនីតិបាទបង្គំពីបង្គំនីតិកាបូស៊ីលនេះអញ្ចឹងយើងបាន alpha beta d methyl valeric បាទយើងដឹងហើយ valeric គឺកាបូន5បាទអូខេយើងមើលបន្ទាប់ទៀតយើងមានកាបូន5ដូចគ្នាដែរប៉ុន្តែខ្សែខ្នែងខុសគ្នាមួយ methyl មួយ ethyl ដូច្នេះយើងត្រូវបង់លេខទីតាំងឲ្យត្រូវគឺនៅលេខ3ហើយយើងហៅខ្នែងតាមអក្ខរក្រមដូចថា ethyl ប្តឹមនៅអក្សរ e ដូច្នេះយើងហៅមុនយើងដាក់3 ethyl បាទ2 methyl pentanoic បាទឬក៏យើងហៅតាមឈ្មោះ valeric នឹងធម្មតាដោយសារវាកាបូន5គណៈយើងហៅ common name យើងប្រើ alphabet យើងប្រើអក្ខរក្រម greek បាទគឺយើងប្រើ acid beta ethyl alpha methyl បាទ valeric បាទអូខេចុងក្រោយមួយទៀតគឺយើងមើលទៅលើ acid បាទ
អាស៊ីតហ្នឹងគឺអាស៊ីត3បាទ3ក្លូរ៉ូដោយសារក្លូរ៉ូហ្នឹងវាផ្ដើមនៅសរស៊ីបាទដូច្នេះវានៅលើទីតាំងលេខ3បាទហើយមេទីលគឺនៅលើទីតាំងលេខ4មេទីលប៉ុងតាណូប៉ុងតាណូអ៊ីចឬក៏យើងចង់ហៅតាម common name គឺយើងហៅអាស៊ីតបេតាក្លូរ៉ូដោយសារវានៅលើបង្គុំទីបេតាហ្គាម៉ាមេទីលវ៉ាឡេរិកបាទអានេះគឺរបៀបហៅឈ្មោះរបស់អាស៊ីតកាបូអ៊ូសាលិកបាទ